ពិតជាសរសើរ brother គាត់នៅក្មេងតែគាត់មានគំនិតបើកអាជីវកម្មតូចមួយសម្រាប់ខ្លួនឯងអញ្ចឹងណាហើយក៏រកចំណូលចូលគ្រួសារជាប្រចាំផងដែរប្រាប់យើងថាគាត់ចង់បើកហាងម៉ូតូ coating detailing មួយតូចមកល្មមនៅតាមភូមិស្រុកអញ្ចឹងណាអញ្ចឹងគាត់សុំឲ្យយើងប្រឹក្សាថាមាន budget ត្រឹម100ជាងអញ្ចឹងបងអាចរៀបឈុតណាដែលថាមានទាំងម៉ាស៊ីនមានទាំងបាញ់សាប៊ូមានទាំងសាប៊ូមានទាំងគ្រឿងដុសគ្រឿងលាងអញ្ចឹងណាគាត់ថាចង់បានម៉ាស៊ីនយ៉ាងធំបែប professional ហើយដែរប៉ុន្តែចាំមើលគាត់អនុវត្តតូចទៅសិនអញ្ចឹងដោយសារតែគាត់រៀបចំតូបរៀបចំទីតាំងគ្រឿងបរិក្ខារផ្សេងផ្សេងហ្នឹងមួយចំនួនហើយក៏ចង់ពឹងគ្រួសារពឹងអ្នកផ្ទះលួចសរសើរក្នុងចិត្តពីអត្តចរិតដ៏ម៉ត់ចត់របស់គាត់ណាអញ្ចឹងទៅខ្ញុំក៏រៀបចំឈុតម៉ាស៊ីននេះហើយរួមផ្សំជាមួយនឹងគ្រឿងលេងសាច់ទឹកអីទៅជួយបង្កើនប្រសិទ្ធភាពនិងកាន់តែឆាប់រហ័ស។